OK ហ្នឹងហើយអ្នកគ្នាថ្ងៃហ្នឹងគឺខ្ញុំចង់មកបងរៀនអ្នកគ្នាពីរបៀបលេងសប្បាយអញ្ចឹងណាហើយអ្នកគ្នាកុំតន់អស់វីដេអូនេះចោលអ្នកគ្នានឹងគឺអាហ្នឹងគឺមេរៀនហ្នឹងគឺសម្រាប់អ្នកលេង iPhone គឺត្រូវម្ដងអ្នកគ្នាiPhone ចាប់ពី7ឬក៏6 Plus ឡើង6ធម្មតាក៏បានអត់ទេវា smooth អ្នកគ្នាឬក៏7ធម្មតាចាប់ពី iPhone ឡើងគឺធ្វើបានហើយអ្នកគ្នាតែបើថា Android អ្នកគ្នាមិនបាច់ធ្វើទេអ្នកគ្នាគ្រាន់តែដឹងហើយយើងការពារខ្លួនហើយទៅចឹងណាអ្នកគ្នាខ្ញុំចង់និយាយប្រាប់អ្នកគ្នាថាគឺគឺយើងមានវិធីមួយដែលអាចធ្វើឲ្យគេគាំងបានអ្នកគ្នាវិធីហ្នឹងគឺធ្វើឲ្យគេគាំង100%អ្នកគ្នាឲ្យតែទូរស័ព្ទគេ Android អញ្ចឹងបើថា iPhone ដូចគ្នាប្រហែលអត់គាំងទេអ្នកនេះបើទូរស័ព្ទអ្នកនេះខ្លាំងជាងគេប្រកាសជាអ្នកនេះឈ្នះគេហើយចាំខ្ញុំ5អ្នកនេះចាំផ្លែតហើយជាដំបូងអ្នកគ្នាឃើញគេទិញស្នប់ណាក៏ដោយអ្នកគ្នាឃើញគេទិញស្នប់វែងគឺអ្នកគ្នាទិញតាមហើយនឹងនេះចុចឲ្យញាប់ចុចឲ្យលឿនមែនតើចុចដៃ3ដៃ4ទៅអ្នកគ្នាចុចត្រចឹងដូចខ្ញុំអញ្ចឹងណាចុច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 រាំងយូរនេះអ្នកគ្នាចុចរាំងយូរតិចបើទូរស័ព្ទយើងខ្លាំងវាអត់តាក់ទេដោយសារអឺទូរស័ព្ទយើងវាខ្លាំងវាអត់តាក់ទេអ្នកនេះឃើញឃើញ pro ខ្ញុំអត់ឃើញគាត់តាក់អត់ណាឃើញឃើញរត់អត់ទៅមុខទេតែខ្ញុំខ្ញុំលេងអ្នកឯងសប្បាយចិត្តអីនេះឃើញឃើញអ្នកគ្នាគឺគាត់គាំងស្ញាញ់នៅហ្នឹងឯងហើយជាមួយគ្នាគេជាមួយអ្នកគ្នានេះគ្នាគេគឺឃើញ slow ចឹងណាគាំងអ្នកនេះមិន slow ក៏ពិតគេគាត់គាំងឯអ្នកនេះយើងចុចថែមឲ្យគាត់គាំងថែមចាំមើលហ្នឹងគឺវីដេអូហ្នឹងគឺខ្ញុំដឹងរួចខ្លួនឯងរួចហើយគឺកន្លែងហ្នឹងគឺគាត់គាំងយូរពេកទៅឡងចេញហ្នឹងនេះគាត់ clear ហ្គេមហ្នឹងបែវាឡងចេញទៅក្រៅអាណិតគាត់ដែរណាគ្នាតែលេងអញ្ចឹងសប្បាយមួយយ៉ាងអាពេលកូនក្មេងគឺគិតឌឺយើងគិតឌឺយើងបួយយើងឲ្យមួយស្វែងធ្វើអញ្ចឹងសប្បាយណាស់គ្នាOK វីដេអូហ្នឹងមានតែប៉ុណ្្នឹងណាbye bye.